ទៀតមកទៅម្ដងទៀតអឺអឺចុយម៉ែឡើយ នឹងបងប្អូនបានឃើញអត់ទេមិញ ម៉ែលឿនឡើយ បងប្អូនឥឡូវនេះសកាចាស់ដែលខ្ញុំបានពីយប់មិញខ្ញុំថាយកទៅអាំងបើម្ទេសជាមួយនឹងបងធម្មជាតិប៉ុន្តែឥឡូវនេះខ្ញុំមុននឹងនេះខ្ញុំសូមបញ្ជាក់បាទប្រាប់បងប្អូនតិចសកាចាស់ខ្ញុំបានពីយប់ណាហើយទម្ងន់វា2គីឡូជាងឥឡូវនេះខ្ញុំឲ្យមកមើលវាបងធម្មជាតិហើយណាគេថាសកាចាស់ល្ងឹតថ្ងៃនេះចាំមើល ដល់អូអូធំអូអូវិញ ក្រោយដែរលំពេងបកក្រោយ បក អឺលំពេងបកក្រោយ កបងធម្មជាតិអើយ ក មកមើលនៅសៀមតុកវានៅសៀមទេមើលនេះឃើញទេ ក្បាល សរសៃលំពេងបកក្រោយណានេះតែនិយាយតិចមកអោះនិយាយមក អឺមើលមកផ្លេតអ្នកខ្លះដូចតែខ្ញុំតែងប្រាប់ហើយ ខ្លាំង ស្មានតែថ្លាន់ប៉ុន្តែខ្ញុំសូមបញ្ជាក់ឲ្យមិនមែនថ្លាន់ទេហើយអានេះគឺពឹសវាគឺសាហាវជាងពូវ័យធម្មតាទៀតបើ អា សំ ចារ្យពូវិញមិនធម្មតាហ្នឹងអីគេ ពូវ័យមិនធម្មតាខ្ញុំគិតថាពូវ័យសង្ហែវ័យដបោកអាហ្នឹងធម្មតាទេតែបើពូវ័យដែលខ្ញុំគិតថាខ្លាំងជាងគេគឺត្រង់នាមហើយបន្ទាប់មកគឺអានេះឯទី2ហើយបើតាមដែលខ្ញុំធ្លាប់ដកពិសោធន៍វាណាហើយអានេះលឺវាជាងគេលឺវាណា មើលក្បាល ហេដាក់កាមេរ៉ាចិត្តមិនអើយ ហើយបងប្អូនមើលឲ្យភ្ញាក់ចាក់អេគាត់ណា ដល់ធំមក ខ្ញុំមែនអូសុំចាប់តិចមក អរេអរេ ធម្មជាតិ អរេអរេ លវះណាពេលថ្ងៃណាមើលឃើញមានហក់គប់ហក់គប់ ហើយបើឲ្យមើលពណ៌វាឡើងដូចឈើអ្នកខ្លះគឺថាគល់ឈើគល់អីបើវានៅដេកទន្ទឹមអីណា ហ្នឹងហើយ មកកលេយើងស្មានអត់ត្រូវណាបងមិនលេងសើចទេណា និយាយទៅបើពុះវែកយើងអាចវាងើបក្បាលងើបអីយើងអាចមើល បងសុំកាមេរ៉ាចាប់ពុះតិចចាំដាបពីមុខវាតិចមកលក់អត់ដល់ទេបងលក់អត់ដល់ទេ ខ្លាចវាលោតអូន អត់ដល់ទេកុំគៀបពេកគៀបពេក នេះទៀតមកទៅម្ដងទៀត អឺអឺចុយម៉ែឡើយ នឹងបងប្អូនបានឃើញអត់ទេមិញ សួស្តីបងប្អូនដែលកំពុងតែទស្សនានៅវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទពូធី TV ធ្វើដំណើរទៅជីកពោះទៀតហើយដោយសារតែយប់មិញហ្នឹងអត់ភ្លៀងទេពេលដែលបងប្អូនបានទស្សនាវីដេអូខ្ញុំវគ្គមួយគឺវីដេអូពីយប់មិញឃើញខ្ញុំទៅបោះតង់ស្រាប់ហើយគឺមិនអត់ភ្លៀងទេអញ្ចឹងហើយឲ្យតែមិនអត់ភ្លៀងខ្ញុំមិនដែលនៅផ្ទះសុខទេទោះបីយប់ឡើងអត់ល្ងុយមកយប់ទើសភ្លឺក៏ដោយព្រឹកឡើងខ្ញុំនៅតែទៅជីកពោះបានដដែលដោយសារតែទី1គឺខ្ញុំត្រូវការផលិតមេតិកាឲ្យបងប្អូនទស្សនាប្រចាំថ្ងៃទី2ខ្ញុំគឺជាមនុស្សម្នាក់ដែលអត់ចេះដេកផ្ទះនៅស្ងៀមទេបងប្អូនឃើញហើយរាល់ថ្ងៃបងប្អូនមួយចំនួនអ្នកនៅជិតភូមិខ្ញុំក៏គាត់តែងតែសួរខ្ញុំដែរពុធីហេតុអីបានពុធីអត់សូវដេកផ្ទះចឹងដើរដេកតែកណ្ដាលព្រៃចឹងពុធីមានអីមែនឬក៏អីចឹងណាបាទគាត់តែងតែសួរខ្ញុំរហូតតាមក៏ពិតហ្នឹងគាត់អត់ដឹងថាខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តផលិតមេតិកានៅក្នុងព្រៃឲ្យបងប្អូនទស្សនាទេប៉ុន្តែថ្ងៃនេះខ្ញុំសូមមកជីកពោះសិនបាទតោះឥឡូវទៅតាមដានសកម្មភាពខ្ញុំជីកពោះទាំងអស់គ្នា អី ធំអូធំ អាយ៉ា បងបងកាមេរ៉ាចាប់ខាងនេះ ធំ ចុះនេះ កាមេរ៉ាបងបងកាមេរ៉ាមែន ណាដល់ហ្នឹងមកមក បងធំឲ្យមើល ខំរត់ហើយនេះខាងធីមរត់ហើយខ្ញុំចូលគាត់ចូលមកមើលគាត់មកលេងបងចូលចាប់មួយអីទេយ៉ាទេបង ចូលមកមើលសលេងអើយ អូនមកខោរណៃយកទៅវិញតិចណា តោះគេដាក់កាមេរ៉ាចិត្តមើលចូលមកទូចបងប៉ុនក៏ដៃហើយ1គីឡូជាង ចូលនៅ ក៏ប៉ុន្តែរននេះគឺខ្ញុំទៅសារនៅបងធម្មជាតិទេបងធម្មជាតិនេះឃើញខ្ញុំនិយាយក៏ប៉ុន្តែក្នុងវីដេអូហ្នឹងមិនមែននិយាយនេះទេ សកានេះ រុនស្កានេះនេះនេះចាប់ដល់ណា អរហើយជោគជ័យមួយទាំងព្រលឹមណាអានេះចាំមើលបងទៅចាប់វាមើលវីដេអូហ្នឹងសូមពេញដោយសារ fan បងគាត់ចូលចិត្តទស្សនាវីដេអូពេញបងប្អូនឥឡូវខ្ញុំទៅឲ្យមើលពេញពេញមកប៉ុន្តែខ្ញុំបញ្ជាក់រនហ្នឹងគឺបងធម្មជាតិអ្នកឃើញតោះបងជាតិខ្ញុំសូមបែរត្រង់មើល តាក់ទៅមែនអត់ ជប់នេះកាប់ស្រួលចូលយកផ្លែធំបណ្ដោយមកភ័ក្រតាមណាមេចាប់ឲ្យពេញហូនដាក់ពេញមួយមើល គប់ពីរ៉ា ចូលមកឈើមើលមកមកដាច់តិចអត់ ច្រើន ចូលមកជប់នេះមុតមើល ស្អែក ជួយទៅក្រោម អឺនេះមើលធ្វើតេស្តនេះមួយមើលអូនធ្វើតេស្តនេះមួយមើលដៃហ្នឹងអឺ ក្រោមហ្នឹង តើ I don't know តើចារន់ទេ រួយខ្លួនអូធំតើអូន ប៉ុន ច្បាស់បង ដៃច្បាស់មកចាំអត់លេទេ គេជ្រើសរើសសបកត្រោយ៉ាងអីខ្ញុំដូចអ្នកខ្លះទេខ្លះដើរទៅផ្ទះទៅលីបទៀតអូចប់នេះសំណប់ចិត្តបដ ாய் ធ្ងន់មែនតែតាន់ណា ដាក់មួយមួយកប់សេរី តបធ្ងន់មែនតែកាប់ស្រួលនេះมันត្រូវចិត្តពុធា ពងទៀត ពង ពងអីគេមើលទុចទុចញ៉ាំកុំដាក់ទុយហើយចាប់ទុយមក ដាក់មួយព្រឹប ខ្ញុំឆ្កឹះតិចមក ឆ្កយហែមកហេ ចេញមកមិនច្រឡំហ៎អឺដល់ហើយទូយកាលយអេទូយណាអូនយ៉ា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 ធីចាប់កតុយទាញណែអូខេ ឆ្នាំបាយណៃ នឹងតើណាយតើយតើយ ទៅលើរាន់គេកាច់ ជីអានេះលេងលេងមួយតែវានៅគៀនគ្នាវា អេជោគជ័យ អែទូយណោះយ៉ាមួយលៀនកាប់អីយ៉ា ជោគជ័យ1 0 អើអូន អរគុណដល់បងសំជាតិ អូនយកអានេះចាប់តិចមកចកត់ ចាប់មែន អឺយកអានេះចកត់ក្បាលហើយចាប់ដូចអូនឯងចាប់រដងហ្នឹងណា មើលចាប់ហ្មងណែភ យកអត់អស់ អូច្រើនណាស់បងរុនទី1ជោគជ័យ ពេលខែប្រាំងនេះវាឡើងមកតាមទឹកហើយចុះទៅវិញគាត់ ចាប់ដល់តែមកខាតពេលយូរសលេងហើយ បងអ្នករត់ទៅ អត់ទេដល់ថតវីដេអូលេងបាទរោអត់ចេះរោដែរ ធ្វើវីដេអូទេតែបង តែរៀនបាទ ធ្វើបានអីហ្នឹង ណៅបង អឺ 4K ចូលមួយហើយហើយក៏អរគុណដល់ម្ចាស់ sponsor របស់ខ្ញុំគាត់ sponsor សម្ភារៈដាវព្រៃដូចជាចបជានិច្ចហើយនឹងខ្វែវនេះមួយឈុតពីម្សិលមិញហើយបើបងប្អូនតម្រូវការចាំខ្ញុំតម្លាក់ page គាត់នឹងឲ្យក្នុងហ្នឹងហើយបងប្អូនជួយបើសិនជានេះជួយគាំទ្រផលិតផលខ្មែរផងធ្វើតេស្តការចាស់ឲ្យមើលអានេះវាសង្សារចាស់ណាគេហៅសង្សារចាស់ហៅមកកាច់ចកោមឲ្យមើលមួយបណ្ដោយថ្ងៃមុនបងប្អូនថាពុធីមិនចាប់អត់កាច់ចកោមដោយសារតែពុះវារៀង slow ហ៎ចឹងទៅខ្ញុំអត់កាច់ចកោមទៅបងប្អូនខ្លះគាត់ថាខ្ញុំយកមកប្រឡែងយកមកអីតាមក៏ពិតទៅវាមិនមែនទេពុះខ្លះខ្ញុំត្រូវកាច់ពុះខ្លះខ្ញុំអត់ត្រូវកាច់ កាមេរ៉ាមែនស៊ូមចកោមតិចដល់កមកដូច8 10ចឹងអើខ្ចេញញញមកមកផ្លូវវាដល់កតំណងជាតិចុយមកសុទ្ធតែសាច់នេះសាក់ដាក់ដៃមើលសុទ្ធតែសាច់ Oh my god វ៉ាវបងសំជាតិចកោមវាស្អាតជាងចកោមមួយថ្ងៃទៀត ហើយបងមានចកោមតាំងពីកាល អូមែនច្រឡំ បងមានតែចកោមមួយ ចកោមអីគេ ចូលកោមមួយបាទកោមអត់មានឆ្អឹង អូអាចកអាទីគីតាបងប្អូនឥឡូវខ្ញុំកាច់ឲ្យមើលបងប្អូនអត់មានធ្វើដូចខ្ញុំទេណាខ្ញុំអាចយកដៃទៅប៉ះបានប៉ុន្តែអត់ប៉ះចុងឯគឺប៉ះគៀនតែឥឡូវខ្ញុំកាច់ចកោមសិនបាក់បាក់អូនប្រាប់បងបាក់បាក់ប្រាប់បង1 1 0បាក់ហើយណានេះនេះចកោមកាមេរ៉ាមែននេះឃើញទេហើយខ្ញុំដាក់ដីគេហើយមានបងប្អូនតែងតែសួរខ្ញុំថាពុធីពេលកាច់ចកោមដាក់ដីអញ្ចឹងបើសិនជាមានគេដើរជន់មានពឹសអត់បើខ្ញុំសុំបញ្ជាក់អត់ទេដូចជាអត់មានពឹសទេណាតែវាបាក់ហើយគឺវាអស់ពឹសហើយវាដូចជាឆ្អឹងត្រីឆ្អឹងអីទេខ្ញុំធ្លាប់ដើរជន់ដែរអត់អីទេខ្ញុំបញ្ជាក់ហើយហើយមួយទៀតបងប្អូនថាពុធីខ្ញុំហូបសាច់វាអញ្ចឹងខ្លាចមានពឹសអត់ដូចខ្ញុំហូបយូរឆ្នាំហើយគឺអត់ដែលមានពឹសទេនេះចកោមវាមានពឹសនៅតែនឹងចកោមវានឹងក្បាលវាហ្នឹង យប់ឡើងដេកលក់ បាទយប់ឡើងនេះលក់វាងុយដេកដល់ឥឡូវយើងកាច់ចកោមហើយជោគជ័យយើងមិនចាំកោសថ្មិញអីទេ ណែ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 ថងណែថងអឺដាក់ថងចូលថងមួយប្រាប់នេះថងអត់មានស្នាមចងទេមើល ជោគជ័យ1 0 ពួកណាហៅថងគេហៅស្បៃ ថង ស្បៃ 1 0រត់មកធម្មជាតិឃើញខ្ញុំបញ្ជាក់បាយបាយ។